ជំរាបសួរអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះខ្ញុំមាននំថ្មីគឺចង់បង្ហាញអ្នកទាំងអស់គ្នាឥឡូវមុនចូលវីដេអូរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចកម្មង់នំទៅកាន់ page ទាំងពីរដែលខ្ញុំបានដាក់នៅលើរូបនឹងបានហើយអ្នកទាំងអស់គ្នាក៏អាចតាក់ទងទៅតាមលេខទូរស័ព្ទទាំង3ខ្សែនឹងបានដូចគ្នាទាំង Telegram និងលេខទូរស័ព្ទដៃផ្ទាល់OK ឥឡូវ let's start ហ្នឹងហើយដោយសារម្សិលមិញហ្នឹងគឺមានភ្ញៀវគាត់កម្មង់ឲ្យខ្ញុំឆ្នូជួយឆ្នៃម៉ូដនំស្ករ 3ជាន់សម្រាប់ខួបប៉ាគាត់ក្នុងថ្ងៃម្សិលមិញអញ្ចឹងណាអញ្ចឹងទៅគាត់ក៏សុំបែប concept ផ្លែផ្លែសូដាដែលយើងហៅថាផ្លែប៉េះផ្លែអាយុវែងហ្នឹងណាហើយគាត់ក៏សុំម៉ូដបែបរៀងក្រហមមាសចេញមកបែបហុងស៊ុយបែបចិនអញ្ចឹងទៅហើយខ្ញុំក៏ចាប់ផ្ដើមសម្រាប់ចិត្តថាធ្វើជាផ្កាភីនីហើយនឹងផ្កា cherry blossom អាផ្កាទូចទូច5សន្ទាប់ហ្នឹងហើយក៏យើងប្រើជាមួយនឹងស្លឹកពណ៌មាសអញ្ចឹងទៅពីព្រោះអីម៉ូតចិនវាច្រើនគឺគេប្រើប្រភេទអញ្ចឹងហើយមានរូបត្រីក្រហមត្រីអីអញ្ចឹងណាទឹកមកគូអញ្ចឹងទៅហើយមានអក្សរចិនដែលតំណាងអាយុវែងហើយសំណាងអញ្ចឹងទៅព្រោះអីអាហ្នឹងគឺខ្ញុំអត់សូវជាដឹងច្រើនដែរតែអានេះតាមក្បួនចិនអានេះដោយសារខ្ញុំឆែកទៅតាម inspire មកពី Google អីដែរទេហើយយើងក៏ចាប់ផ្ដើម create ជាមួយនឹងពាក្យជូនពរពាក្យអីដាក់លើនំឲ្យភ្ញៀវអញ្ចឹងណាហ្នឹងហើយហើយអ្នកទាំងអស់គ្នាអាចមើលបានថាហេតុអីបានជានំស្ករវាមានតម្លៃខ្ពស់ម៉េះហ្នឹងហើយគឺដោយសារអីគឺយើងប្រើវត្ថុធាតុដើមចំណាយហ្នឹងគឺវាអស់ច្រើនហើយតែអ្នកទាំងអស់គ្នាអាចឃើញនៅក្នុងដើមវីដេអូនេះបានគឺខ្ញុំបៀកជាមួយនឹងសូកូឡាហើយអញ្ចឹងទៅយើងក៏ចំណាយពេលក្នុងការធ្វើគ្រឿង decor វាហ្នឹងគឺប្រើពេលយូរមែនតើនិយាយទៅអញនិយាយថានំហ្នឹងគឺខ្ញុំចំណាយពេលធ្វើអស់ប្រហែលជា3ម៉ោងពីព្រោះអីខ្ញុំចាប់ផ្ដើមធ្វើនំហ្នឹងចន្លោះពីខ្ទង់ម៉ោង12កន្លះជាងហើយខ្ញុំធ្វើហើយហ្នឹងក៏ម៉ោង3កន្លះជាងឯដែរអញ្ចឹងទៅOK បន្ទាប់ពីខ្ញុំឈៀលនំធ្វើគ្រឿងតែងអីហើយអស់ហើយខ្ញុំក៏ចាប់ផ្ដើមគ្របស្ករដាក់លើនំអីចឹងទៅ និយាយទៅអ្នកទាំងអស់គ្នាអាចមើលបានគឺកម្មអានេះខ្ញុំបង្ហាញបានតែមួយជាន់ទេដោយសារខ្ញុំភ្លេចថតអ្នកទាំងអស់គ្នានិយាយទៅទាំង scene ខ្ញុំចងផ្កាចងអីហ្នឹងគឺភ្លេចថតទាំងអស់អ្នកទាំងអស់គ្នាអាចមើលទៅដឹងហើយហ្នឹងហើយហើយខ្ញុំក៏ចាប់ផ្ដើមគ្របជាមួយនឹងផ្លែសូដាផ្លែអីចឹងទៅហើយអាចន់ក្រមនោះខ្ញុំអត់បានថតហ្មងនិយាយទៅអាចន់ក្រមហ្នឹងគឺពេលដែលខ្ញុំក្រមហ្នឹងគឺថេះថាសតោកយ៉ាណាស់គឺធំមែនតែនហ្មងលើកអត់ចង់រួចទេនិយាយទៅនំនេះគឺខ្ញុំលើកម្នាក់ឯងអត់ចង់រួចទេណាវាធ្ងន់មែនតែន OK យើងក៏ចាប់ផ្ដើមផាត់ពណ៌ផាត់អីចេញរៀងចេញមកដូចផ្លែសូដាផ្លែអាយុវែងអញ្ចឹងឯណាបន្ទាប់មកទៀតយើងក៏ចាប់ផ្ដើមផ្គុំនំឡើងជា3ជាន់អញ្ចឹងទៅហើយយើងក៏បានផាត់ជាជាធ្វើពណ៌មាសធ្វើម៉ូតធ្វើអីអញ្ចឹងណាហ្នឹងហើយហើយយើងក៏បានយកស្លឹកយកគ្រឿងតែងដែលយើងបានធ្វើហើយហ្នឹងយើងយកមក decor អញ្ចឹងទៅដូចផ្កាដូចអីដើមផ្កាដើមអីហ្នឹងយើងចាក់ decor ចាក់អីមើលហើយយើងទៅសេអក្សរដែលភ្ញៀវផ្ញើមកអញ្ចឹងទៅអើយអ្នកទាំងអស់គ្នាកុំថាអីថាវ៉ាន់ណាព្រោះអីអក្សរចិនហ្នឹងគឺខ្ញុំអត់ចេះចិនទេតែគាត់ថានេះខ្ញុំទៅសេតាមតែភ្ញៀវគាត់ផ្ញើមកអញ្ចឹងខុសត្រូវតិចតួចអីកុំប្រកែប្រកាន់និយាយមែនតែមើលអ្នកមើលមកធ្វើដូចខ្ញុំមើលមកខ្ញុំដូចចេះចិនអញ្ចឹងតង់ភ្ញៀវនៅក្រៅក៏ដែរគាត់សួរមកអូនឯងចេះចិនមែនបងឯងសេដូចតំណងមកអត់ទេបងខ្ញុំអត់ចេះចិនទេគាត់ស្មានខ្ញុំចេះចិនខ្ញុំអត់ចេះទេនិយាយទៅបងប្អូនខ្ញុំអត់ចេះចិនទេខ្ញុំចេះតែសេតាមអញ្ចឹងទៅខ្ញុំដឹងរបៀបគេសេអញ្ចឹងណាOK ឥឡូវនំរបស់ខ្ញុំហើយហើយអ្នកទាំងអស់គ្នាជួយមើលមើលតែសម្រស់វាស្រស់ស្អាតយ៉ាងណាដែរហើយបើស្រស់ស្អាតខ្លាំងកុំភ្លេចជួយ like ជួយ share ជួយឲ្យបេះដូងម្នាក់មួយផងអរគុណ bye bye.